ៅកំផ្លង់ក្លងណាយណាភាលេងត្រង់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំខ្មែរសួស្តីឆ្នាំថ្មីពីស្ថានីយ៍ទូរទស្សន៍ Town Full HD TV ឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ខ្ញុំបាទពេជ្រធនាក្រសួងគរុបជូនពរដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលរស់នៅក្នុងស្រុកក៏ដូចជាក្រៅស្រុកសូមជួបតែសំណាងល្អក៏ដូចជាទទួលទានអូស៊ីមានបានទាំងអស់គ្នាជាពិសេសនេះគឺធ្វើដំណើរកំសាន្តតាមទីជិតទីឆ្ងាយសូមជួបតែសុខភាពទាំងអស់គ្នាផងដែរអរគុណបាទ